Thank you.
ាមរងងសើសបាយមានលួសណាមកពោកដៅមកពោកដៅពោកសមោពោកនេះការចាប់បន្ទោទៅសូមពោកដៅទៅតាមទៅណាណាមកណាឡាមកចាំណាក៏ចាំលួសណាមកពោកដៅបាយពេញនិយាយមកBye.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.